ចេតនាស្ងប់ស្ងាត់ដើម្បីស្ដាប់នៅព្រះសធម្មទាំងអស់គ្នាទេណាអនុមោទនាស្ងាត់ទាំងអស់គ្នាលោកអើយអនុមោទនាព្រះហោសធម្មជាកជ័យព្រះវិន័យជារៀងធំព្រះសស្បែកដាស់អរិយសច្ចជាអន្លង់សម្រាប់ទងឲ្យលើប៉ុន្តែបើមនុស្សប្រព្រឹត្តរឿងខុសច្រើនអកុសលកម្មដែលកើតឡើងពីរឿងខុសនោះមានច្រើនបែបច្រើនយ៉ាងសេចក្តីសោកសៅសម្រាប់សម្រែងក៏មានច្រើនកាលណាសេចក្តីសោកសៅសម្រាប់សម្រែងមានច្រើនទុកនៃអបាយភូមិក៏បើកទ្វារសម្រាប់បុគ្គលពួកនោះដូចគ្នាអញ្ចឹងមនុស្សដែលទៅអបាយភូមិមិនមែនមនុស្សធ្វើបុណ្យច្រើនឬធ្វើបាបច្រើនអីតែម្យ៉ាងទេមនុស្សដែលទៅអបាយភូមិគឺថាជាមនុស្សដែលមានចិត្តសោកសៅច្រើនមានចិត្តសៅមកច្រើនមានមន្ទិលក្នុងចិត្តច្រើននឹងហើយជាផ្លូវដែលដំណើរទៅអបាយភូមិនោះដូចជាពលាងមូលកាបានផ្សាយទានចំពោះព្រះអរិយគុលផងបានផ្សាយទានចំពោះព្រះសម្មាសម្ពុទ្ធផងប៉ុន្តែពេលស្លាប់ទៅភ្លាមនៅតែចុះនរកព្រោះអាស្រ័យអីព្រោះអាស្រ័យចិត្តសោកសៅជាកត្តាសត្វចម្រោកសម្ដែងជាកត្តាចំក្រោយព្រះមានព្រះពុទ្ធរតនាធម្មរតនាសង្ឃរតនាដោយសេចក្តីគោរពស្ដេចជាឆ្លាកតក្រែងក្រៃតែងសព្វសព្វការនមស្ការថ្វាយបង្គំព្រះព្រះដំនីវង្សាព្រះអនុគុណស្រុកកងពិសីយទីគោរពសក្ការៈនមស្ការថ្វាយបង្គំព្រះព្រៃសង្ឃអនុគុណស្រុកកងពិសីយទីគោរពសក្ការៈនមស្ការថ្វាយបង្គំពុទ្ធរាជាគណៈព្រះត្រៃសង្ឃបតេរាបតេរៈគ្រប់គ្រប់ព្រះអង្គជាពិសេសព្រះគ្រូចៅរកាគ្រូសោតស្ដាំឆ្វេងបតេរាបតេរៈគ្រប់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងលីឱកាសនេះបានពងពួកអស់លោកជាឥសរាធិបតីសម្បីដើមទានទានដើមបុណ្យទាំងអស់អាវិជាពុទ្ធបរិស័ទដែលមានវត្តមាននាទិដ្ឋីថ្ងៃច័ន្ទ3កើតខែសាឆ្នាំរោងឆស័កពុទ្ធសករាជ2568ក្នុងវត្តអន្លង់បេងភ្នំស្រង់ដែលជួនតបន្តតោសៅកំស្រៀងជាបច្ចាវតិកានឹងឆ្លងនៅសមិទ្ធផលដែលបានកសាងរួចរាល់មកហើយនឹងក៏ប្រមូលនៅទធាទឹកចិត្តរបស់អស់លោកអ្នកជាម្ចាស់សទ្ធាកសាងនៅព្រះវិហារទីដីវត្តនេះគឺថាធំតាមឲ្យត
ំណឹងមកបោះទៅគ្រូចៅអធិការថាដល់តា2000ហិកតាអញ្ចឹងណាដីជុំវិញវត្តនេះ2000ហិកតាណាគឺណែធំលំបើមអញ្ចឹងវាថាបានមកវត្តក៏ល្អប្រសើរដែរព្រោះប្រសងមានតែចេះកាប់ឈើចេះសម្លាប់សត្វអីតកាលណាបានដីធំទលំទលាអញ្ចឹងមានតែការពារហើយថ្ងៃនេះបាននៅសេដីទុកចិត្តបានតែតាំងស្រោចស្រពសកុណវិរិយាជាចៅវត្តិកាវត្តលំបេងទៀនគឺថាជាពុទ្ធបរិស័ទលោកផ្ញើសេដីទុកចិត្តជាមួយនឹងព្រះចៅអធិការនឹងហើយប៉ុន្តែខ្ញុំក៏ដាខ្ញុំសូមទូលប្រគេនរំលឹកចំពោះព្រះគ្រូចៅអធិការដែលនឹងត្រូវស្រោចស្រពសុគន្ធវិរីឲ្យឡើងជាព្រះគ្រូចៅអធិការពេញចិត្តនេះគឺថាគប្បីលៃយ៉ាងម៉េចសហការគ្នាជាមួយនឹងអាញាធិបតីគ្រប់រំដាប់ឋានឲ្យមែនតែនព្រោះថារាជៈបដោសេប្រទេសដែលមានព្រះរាជាគ្រប់គ្រងកាលណាប្រទេសដែលមានព្រះរាជាគ្រប់គ្រងគឺថាប្រទេសស្ថិតនៅក្នុងរាជអញ្ញាអញ្ចឹងមកដល់បច្ចុប្បន្នប្រទេសកម្ពុជាយើងមានព្រះមហាក្សត្រប៉ុន្តែស្ថិតនៅក្រោមរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់រដ្ឋច្បាប់ទាំងឡាយនោះមានចែងតាមជំពូកនៃសាសនាតែតែងតាមជំពូកនៃរដ្ឋភិបាលក៏ដូចជាសមាជិកនៃរដ្ឋគឺប្រជាពលរដ្ឋអញ្ចឹងកាលណាដែលគេតែងតាំងឲ្យយើងជាព្រះគ្រូចៅតការនេះមិនមែនគេតែងតាំងយើងឲ្យបាត់ខ្លួនមកសោយរាជតែឯងឯងទេគឺថាគេឲ្យនៅសេចក្តីទុកចិត្តដើម្បីនឹងយើងងាយស្រួលក្នុងការសហការការងារជាមួយនឹងព្រះមន្ត្រីសង្ឃព្រោះកន្លងមកដែលកើតជាអតិកោតាមដាល់វត្តផ្សេងផ្សេងគឺភិក្ខុច្រើនព្រះចៅអធិការឬក៏អាចារ្យគណៈកម្មការមិនសូវជាសហការគ្នាជាមួយនឹងព្រះមន្ត្រីសង្ឃឬក៏ថាបានសហការហើយប៉ុន្តែមិនចិត្តស្និទ្ធជាមួយនឹងអញ្ញាធម៌ដែលណីរឿងទាំងពីរយ៉ាងនេះខុសមកខាងត្រូវមកខាងក៏មិនងាយស្រួលដែរដោយជាកិច្ចការងារកសាងឥឡូវនេះគឺថាដល់វគ្គកសាងព្រះវិហារហើយព្រះវិហារនេះពេលដែលកសាងមិនមែនគ្រាន់តែថាយើងនឹកឃើញកសាងយើងធ្វើទៅឯណាក៏ត្រូវការសុំច្បាប់អនុញ្ញាតហើយទៅចំនៅនេះសោតច្បាប់អនុញ្ញាតមិនមែនសញ្ញេឬក៏ឡាយប្រហោះលេខាចុះហត្ថលេខា
តែជាមួយនឹងព្រះមន្ត្រីសង្ឃទេគឺថាត្រូវមានហត្ថលេខានិងត្រារបស់មេភូមិមេឃុំមេស្រុករហូតដល់មេខេត្តទីពាក់ព័ន្ធនៃជាដែរដើម្បីបញ្ជូនទៅក្រសួងសម្រេចអនុញ្ញាតចេញជាសេចក្តីសម្រេចឲ្យបានកសាងព្រះវិហារថ្មីអីជាដែរអញ្ចឹងគឺថារាជាបដោសេនេះត្បិតតែយើងដែលជាសំណាក់ក្នុងសាសនានេះស្ថិតនៅក្នុងដីដែលរួចពុនក៏ពិតមែនប៉ុន្តែយើងមិនមែនដាច់ខ្លួនពីរដ្ឋទេក៏មិនមែនជាសមាជិកដែលឯករាជ្យដែរក៏មិនមែនជាស្ថាប័នដែលឯករាជ្យដាច់ក្តីពីរដ្ឋដែរគឺស្ថិតក្នុងចំណោះនៃរដ្ឋទាំងមូលអញ្ចឹងហើយរាល់ការសម្រេចចិត្តឬក៏ការធ្វើការងារឯណានេះមួយក៏បីបុគ្គណាគុណម្ចាស់លៃយ៉ាងម៉េចសហការឲ្យចិត្តស្និទ្ធជាមួយនឹងព្រះមន្ត្រីសង្ឃជាពិសេសព្រះមន្ត្រីសង្ឃស្រុកដែលព្រះអង្គមានប្រវត្តិមានក្នុងវេលាកាលនៃស្រេចគឺថាជាឪជាម៉ែជាច្មោះជាតាជាហ្នឹងហើយបុរាណថាកំអាងអានអ្នកស្រុកឲ្យឆ្ងាយមានការសន្និអន្ក្រមួយឆ្នាំគេមក10ដងអីមិនក្រាន់បើទេចំណែកដៃឯងឪពុកឯងគឺថានៅជាមួយព្រឹកល្ងាចអញ្ចឹងផ្ទៃត្បិតតែមិនមែនតែត្បិតមែនហើយប៉ុន្តែព្រះគ្រូអនុគុណព្រះមេគុណក៏ដូចជាព្រះសហការីអនុគុណព្រះសហការីគុណខែជាដើមគឺថាជាពុកជាម្ដាយជាអ្នកឲ្យសុខឲ្យទុក្ខដល់យើងព្រោះពាក្យថាជាអ្នកមើលការខុសត្រូវនេះគឺជាអ្នកត្រួតទាំងការខុសនិងត្រួតទាំងការត្រូវត្រួតក្នុងទីនេះមិនមែនត្រួតបង្ខាំងមិនបិទសិតបំបិទសេរីអីទេគឺថាត្រួតបើសិនជាត្រូវក៏សូមឲ្យត្រឹមត្រឹមត្រូវស្ថិតនៅក្នុងច្បាប់តែបើសិនជាខុសក៏នឹងរកវិធីសាស្ត្រក្នុងការដោះស្រាយកែលម្អអញ្ចឹងក្នុងនាមយើងជាពុករូចារិកាដែលនឹងត្រូវបានតែងតាំងនេះគេថាកប់បីយ៉ាងម៉េចប្រគុណម្ចាស់មានសេចក្តីចិត្តស្និទ្ធថាមានផ្ទៃដីដែលត្រូវទទួលខុសត្រូវនឹងធំណាស់ដែលធំអញ្ចឹងមិនមែនជារឿងគួរអរទេជារឿងគួរបារម្ភទៅវិញទេព្រោះថាកាន់តែធំគឺថាកាន់តែពិបាកព្រោះថាពេលខ្លះត្រឹមតែ100ម៉ែត្របួនជ្រុងនឹងយើងពិបាកក្នុងការគ្រប់គ្រងមើលថែទៅឲ្យចុះតម្រង់មានច្រើនរហូតដល់ពាន់ហើយយ៉ាងអញ្ចឹងទៀតគឺថាក
គប្បីយើងប្រើនៅគំនិតបញ្ញានឹងឲ្យត្រឹមត្រូវណាដើម្បីជួយមើលការខុសត្រូវទីនេះឯបាននៅការថែរក្សាអង្គពីសម្បត្តិធម្មជាតិត្រីភ្នំក្រំថ្មសត្វដែលគ្នាមកផ្ញើជីវិតអាយុសង្ខារអីជាមួយនឹងណាយើងនឹងហើយប្រគុណម្ចាស់គិតមើលទៅដើមឈើក្នុងទំហំដី2000ហិកតានេះគឺថាមិនមែនតែសត្វទេដែលមកផ្ញើខ្លួនរស់នៅជាមួយនឹងប្រគុណម្ចាស់សូមបីតែរុក្ខទេវតាឬក៏តាភូមិទេវតាហ្នឹងក៏មកផ្ញើខ្លួនជាមួយនឹងយើងដែរហើយបើសិនជាយើងបានទទួលជាព្រះចៅអតិក្រាហើយយើងមិនមែនមើលការខុសត្រូវតែប៉ុណ្្នឹងអីសម្បីតែគ្នាជាទេវតារុក្ខទេវតារកទេវតាដែលនៅរក្សាតាមចន្លោះភ្នំតាមព្រៃស្បាតឬក៏ដើមឈើធំព្រៃស្រោងអីទាំងអស់នេះសុទ្ធតែផ្ញើខ្លួនផ្ញើវាសនានឹងប្រគុណម្ចាស់ដែរទីហោថាក្នុងដីអំណាចរបស់គុណម្ចាស់ដែលមានទំហំដីវត្តដល់ទៅ2000ហិកតានេះគឺថាប្រគុណម្ចាស់ជាអន់លេខគេកាត់ដើមឈើណាគេកាត់ដើមឈើនោះណាក្នុងដើមឈើនោះមានរុក្ខទេវតានៅអាស្រ័យក្នុងនោះគុណម្ចាស់ចង្អុលឲ្យគេកាត់គឺថាគេកាត់អញ្ចឹងតែបងចង្អុលឲ្យគ្រឿងចាក់កាយគឺថាគេកាយអញ្ចឹងតែបងមានតាណាហ៊ានប្រកែកប៉ុណ្ណឹងក្រោមអំណាចក្នុងការមើលថែរបស់យើងអញ្ចឹងព្រោះតែយើងថែរក្សាឲ្យគង់វង្សរុក្ខទេវតារកទេវតាហ្នឹងក៏គាត់បានទីលំនៅនៅទៅដល់បើយើងដកចេញឬក៏ថាកាត់ចេញឲ្យប្រការណាទេអ្នកទាំងអស់នោះក៏ខ្វះខាតក្នុងការរកទីតាំងនៅថ្មីអញ្ចឹងទៅព្រោះតែអ្នកទាំងអស់នោះអាស្រ័យនៅយើងដែរអាស្រ័យនៅយើងអញ្ចឹងបានប្រគុណចាស់មានទំនួលខុសត្រូវអញ្ចឹងលៃយ៉ាងម៉េចសូមគ្រប់គ្រងដោយព្រហ្មវិហារធម៌ហើយត្រូវធ្វើខ្លួនឲ្យទៀតបុរាណលោកថាអង្គុយទៀតមើលបានឆ្ងាយយ៉ាងណាអត់តែងើយងើយងើយពេកមើលមិនឃើញអីទេអញ្ចឹងមិនឲ្យសុខចិត្តដាក់ខ្លួនឲ្យទៀតស្គាល់បច្ចៈស្គាល់បាទអញ្ចឹងតែយើងមិនបានធ្វើខ្លួនឲ្យទៀតឲ្យដល់នៃប្រភពបញ្ហានៃឫសគល់អីទេគឺថាយើងមើលមិនឃើញនៅដើមចោងដែលជាបញ្ហាទេព្រោះថាសពថ្ងៃមិនមែនតែរាជរដ្ឋាភិបាលទេដែលមានបញ្ហាចោតនោះសូម្បីតែគណៈសង្ឃនាយកឬក៏ថាមន្ត្រីសង្ឃតាមខេត្តតាមស្រុកនីមួយនីមួយនេះក៏សម្បូរទៅដោយអតិកោក្នុងការដោះស្រាយដែរហើយអតិកោនេះកើតឡើងព្រោះអ្វីអតិកោកើតឡើងទីច្រើនព្រោះអាស្រ័យការមិនយោគយល់គ្នានិងការដែលមិនសហការគ្នានឹងឯងជាពិសេសក
ណៈកម្មការអាចារ្យជាមួយនឹងព្រះសង្ឃដែលពាក្យច្រើនឬថាច្រើនតែមានចំនួនកាលដែលយើងមិនទាន់មានច្បាប់មានសេចក្តីប្រកាសអីត្រឹមត្រូវសារាចរណែនាំអីត្រឹមត្រូវហ្នឹងគឺថាច្រើនតែមានចំនួនតាមដាល់វត្តអារាមដោយសារតែបំពេញទួនាទីអីជាដើមដូចតួយ៉ាងគឺថាអាចារ្យគណៈកម្មការគាត់ក្រោយពីទទួលបានការសន្និមត់ថែតាំងទៅជាលោកគ្រូចៅអធិការហើយបានប្រកាសថែតាំងទទួលស្គាល់ថាជាអាចារ្យគណៈកម្មការអីហើយច្រើនតែច្រឡំថាខ្លួនជាអ្នកត្រួតត្រាវត្តហើយប្រកាន់អំណាចរៀងខ្លួនទៅក៏កើតជាចំនួនបច្ចវតិកាដែលបញ្ជាក់នៅក្នុងរាជសង្ឃប្រកាសឬក៏ប្រកាសនីយបត្រតែតាំងនោះគឺថាឲ្យជាអ្នករងងាប់នៅអតិកោមិនន័យថាពាក្យនេះមិនដែលចោលទេមើលក្នុងសនីយប្រកាសឲ្យជាអ្នករងងាប់នៅអតិកោដែលកើតក្នុងវត្តបានន័យថាយើងមិនមែនជាចវាយលេងទៅក្នុងវត្តតែម្យ៉ាងទេប៉ុន្តែយើងជាអ្នករងងាប់នៅអតិកោគឺបញ្ហាតូចធំដែលមានក្នុងវត្តហើយបើចង់ឲ្យបញ្ហានឹងកំធំត្រូវតែឆាប់រងាប់ពីតូចពីតូចហើយចំណែកអាចារ្យវិញគឺថាមានធិរៈជាអ្នកដឹកនាំពុទ្ធបរិស័ទប្រព្រឹត្តឬក៏ប្ររព្ធនៅពិធីផ្សេងផ្សេងទៅតាមប្រពៃណីទំនៀមទម្លាប់ចំណែកគណៈកម្មការជាសេនាធិការដែលត្រូវជួយប្រជាអធិការឬក៏ប្រគ្រូសោតស្ដាំឆ្វេងក្នុងការពិនិត្យសាងសង់នៅរាល់សមិទ្ធផលក្នុងវត្តឲ្យប្រកបបានដោយប្រសិទ្ធភាពនេះតួនាទីគឺមានតាមលំដាប់អញ្ចឹងប៉ុន្តែដល់តែយើងមិនបានស្គាល់នៅតួនាទីដែលជារបស់ខ្លួនក៏ច្រើនតែតាំងតំកំតំកើងខ្លួនទៅជាអ្នកត្រួតត្រាវត្តជាអ្នកមើលការខុសត្រូវជាអ្នកចាត់ចែងវត្តទៅរហូតទៅកើតជាមានជំនួសអីចឹងគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បីជ្រាបថាអញ្ចេះមកសូមបីតែគ្នាយើងណាក៏ឆ្លោះគ្នាបាត់ទៅហើយនោះតើទៅសង្ឃឹមអ្នកក្រៅឯណាដែលគេមកជួយយើងនោះអញ្ចឹងបើចង់ឲ្យអ្នកក្រៅគេចូលមកជួយយើងនោះត្រាតែយើងខាងក្នុងនេះធ្វើជាទឹកមួយដល់ត្រជាក់បានត្រីលោតទៀនលងផ្សេងផ្សេងមករួមរស់ជាមួយមកក្រំតែទឹកមកធ្លុកក៏ប៉ុណ្ណឹងត្រីមានប្រហែលដល់20ក្បាលផងហើយរស់នៅមិនសុខបតាហើយថាត្រីក្នុងលងផ្សេងផ្សេងណានឹងហក់មកនៅជាមួយនឹងហក់មកផ្ញើវាសនាជាមួយទាំងហក់មកផ្ញើសេចក្តីទុកចិត្តជាមួយអញ្ចឹងយ៉ាងណាមិញវត្តអារាមក៏អញ្ចឹងដែរបើលោកម្ចាស់
ចង់ឲ្យវត្តអារាមនេះមានភាពជោគជ័យជុំចម្រុងចម្រើនរុងរឿងនោះគឺថាស្គប់បីលោកម្ចាស់លៃយ៉ាងម៉េចឲ្យវត្តមាននៅសាមគ្គីធម៌ប្រកបដោយសេចក្តីរួមរួមសេចក្តីប្រណិប័តភាពស្មោះត្រង់និងកតាអនុគ្រោះជាចាំបាច់ដើម្បីជាប្រយោជន៍ដល់ខ្លួនយើងផ្ទាល់ជាបឋមធានបើកាលណាខ្លួនយើងឬក៏សមាជិកដែលនៅក្បែរយើងជាមនុស្សមាននៅសេចក្តីសុខតាមរយៈផ្លូវកាយនិងចិត្តហើយនោះអ្នកដតីចូលមកក៏វានឹងកើតជាសេចក្តីសុខធំទៅធំទៅប៉ុន្តែបើសូម្បីតែខ្លួនឯងនិងអ្នកជុំវិញមិនមានសេចក្តីសុខទៅហើយនោះអញ្ចឹងអ្នកដតីដែលចូលមកនឹងបង្កើតឲ្យទៅជាភាពក្តៅក្រហាយកាន់តែធំឡើងធំឡើងកុំគិតថាគ្នាច្រើនយើងសប្បាយអនោះមិនត្រូវទេព្រោះថាបើត្រូវផ្ដើមពីត្រូវម្នាក់អញ្ចឹងអ្នកដែលចូលមកតាមមេគៀនហ្នឹងក៏នឹងត្រឹមត្រូវច្រើនឡើងច្រើនឡើងច្រើនឡើងប៉ុន្តែបើអ្នកផ្ដើមតែម្នាក់ខុសអញ្ចឹងអ្នកដែលចូលមកដើរតាមមេគៀននេះនឹងខុសច្រើនឡើងច្រើនឡើងច្រើនឡើងទៅគ្នាអញ្ចឹងមិនមែនតែគ្នាច្រើនសឹកតែថាយើងគប្បីសប្បាយរីករាយត្រេកអរអីក្នុងនងទេហើយមិនមែនតែគ្នាតិចសឹកតែមិនល្អនោះដែររឿងទាំងអស់មិនថាតិចឬច្រើនមិនថាយប់ឬថ្ងៃងងឹតឬភ្លឺទេតែតែមានផលវិជ្ជមាននិងអវិជ្ជមានរបស់រឿងនឹងហេតុនោះមួយមួយព្រះអាទិត្យរះឡើងចែងចាំងល្អមានកម្ដៅថ្ងៃបែបនេះបើប៉ះអ្នកដែលគេហាលសម្ដែងហាលស្រូវឬក៏ហាលសំលៀកបំពាក់អីផ្សេងគេរមែងពូលថាថ្ងៃនេះល្អណាស់ប៉ុន្តែបើសិនជាសម្រាប់អ្នកដែលកំពុងដើរកាត់នៅកម្ដៅថ្ងៃហើយមានភាពស្រេកលើទឹកហេវហត់អស់កម្លាំងជាដើមរមែងត្អូញត្អែថាថ្ងៃនេះមានសភាពក្តៅខ្លាំងណាស់ថាថ្ងៃមានសភាពយ៉ាងនេះចំណែកពេលគ្មានថ្ងៃវិញពេលដែលមេចាប់ដើមស្ទុំមានភ្លៀងអ្នកដែលប្រកបត្រូវខ្សែដំណាំដំដុះត្រូវការទឹកភ្លៀងរមែងត្រេកអរថាមេនេះអំណោយផលណាស់ភ្លៀងល្អណាស់ប៉ុន្តែចំណែកអ្នកដែលត្រូវធ្វើដំណើរប្រកបតែឯកសណ្ឋានប៉ុន្តែមិនមានទីបិទបាំងរមែងទាំងអូនទាំងឯងថាមេនេះហេតុអ្វីភ្លៀងយូរម្ល៉េះហេតុអ្វីមិនស្រឡះសោះហេតុអ្វីគ្មានថ្ងៃរះជាដើមថាមេឃ្លៀងវាមានសភាពយ៉ាងណឹងទៅចុះប៉ុន្តែពេលយប់វិញពេលដែលយប់ក្នុងរនោចអន្តកាលអ្នកដែលសាសងផ្ដោះផ្ដងស្នេហាគ្នារមែងមិនឃើញនៅពលលឺប្រច័ណ្ឌហើយក៏ទាំង
ូនទាំងឯថាហេតុអ្វីក៏មានប្រចាំសម្រាប់គួយគុណសាសងជាដែរប៉ុន្តែបើត្រឡប់ជាចំខ្នើថ្ងៃដែលចាំភ្លឺល្អវិញចៅលួចមន់រមែងទាំងអូនទាំងឯថាលោកខែភ្លឺម្លេះពិបាកក្នុងការទៅលួចមន់អញ្ចឹងគឺថារាល់រឿងដែលកើតឡើងក្នុងលោកកើតមករមែងមានគូជាវិជ្ជមាននិងអវិជ្ជមានមកជាប់គ្នាចឹងរឿងរ៉ាវដែលយើងត្រូវគោរពចំពោះជីវិតប្រចាំថ្ងៃមិនថាជីវិតជាកុហកជីវិតជាបព្វជិតឬក៏ថាជាមន្ត្រីសង្ឃមន្ត្រីរាជការអាណាប្រជានរាជឬក៏ថាភិក្ខុសាមណេរអីធម្មតានោះទេគឺថាមែងមានភាពលំបាករៀងរៀងខ្លួនជួនកាលសាមណេរកាលខ្លួននៅជាសាមណេរមែងទាំងអូនទាំងឯងថាស្មាមិនមាននៅលៀបដែលកើតឡើងពីបច្ច័យទាំងឡាយ4ចង់បរិភោគនៅកលានភេសជ្ជៈឬក៏ប្រើប្រាស់នៅជីវរឬក៏ប្រើប្រាស់នៅសំភារៈណាដែលកើតឡើងពីអត្តរេកលៀបក្នុងបច្ច័យ4មានការខ្វះខាតហើយទៅចិត្តចំណែនជាមួយនឹងព្រះចៅអធិការដែលលោកបរិភោគដោយបច្ច័យទាំងឡាយ4ប៉ុន្តែពេលដែលសាមណេរដដែលហ្នឹងវិវត្តទៅរហូតបានទទួលតំណែងជាបច្ច័យអធិការលៀបជាអត្តរេកលៀបដែលកើតឡើងពីបច្ច័យទាំងឡាយ4រមែងសម្ពូដល់ភិក្ខុរូបនោះប៉ុន្តែដោយកតាបតិចរវល់គ្មានពេលប្រើប្រាស់ក្នុងបច្ច័យទាំងឡាយ4អញ្ចឹងទើបដល់ឃើញថាបើសិនជាប្រើជីវិតជាសាមណេរថ្មីបិទតែមិនទៅសម្ពូនៅអត្តរេកលៀបក៏ពិតមែនប៉ុន្តែមានឱកាសក្នុងការប្រើប្រាស់ក្នុងការទទួលដោយសន្តិភាពមិនចាំបាច់ត្រូវទទួលនៅភិរៈច្រើនបែបច្រើនយ៉ាងអូដល់គ្មានពេលប្រើប្រាស់អីទៀតអញ្ចឹងថាលើលោកនេះយកនឹងថ្ងៃមាននឹងក្រខ្មៅនឹងសឬក៏ថារឿងទាំងឡាយក្នុងលោកនេះសុទ្ធតែមានគូជាវិបត្តិនិងគូជាផលរំខាននិងផលដែលជាអំណោយគូគ្នាអញ្ចឹងតែមកយើងមិនអាចចងចាំឬតែរងចាំរឿងលើលោកហ្នឹងសង្ឃឹមតែរឿងហ្នឹងនឹងគ្រាន់បើតែរឿងហ្នឹងអត់មានរឿងជាក្តៅក្រហាយអីគឺតែអត់ទេអញ្ចឹងរឿងក្តៅក្រហាយរឿងណាចោលខ្សៅនឹងរឿងត្រេកអរគឺតែកើតមកគូគូគ្នាអញ្ចឹងកាលណាតែយើងមានទំហំតូចយើងលើកបានរបស់ស្រាលស្រាលពេលណាយើងមានទំនួនធ្ងន់តែយើងលើករបស់ធ្ងន់ធ្ងន់អញ្ចឹងដែរឧទាហរណ៍ថាដូចជាយើងនៅអាយុ7ឆ្នាំអញ្ចឹងចុះគេមិនដែលប្រើយើងឲ្យទៅធ្វើការធ្ងន់ធ្ងន់ទេគេឲ្យលើកយ៉ាងច្រើនកមួយកំប៉ុងពីរកំប៉ុងអីប៉ុណ្ណឹងឬតែមួយគីឡូអីប៉ុណ្ណឹងយូរប៉ុណ្ណឹងទៅហើយយើងសំអូនចំអែថាធ្ងន់ណាស់ប៉ុន្តែក្នុងចំណោមមនុស្សក្មេងដែលមានអាយុ7ឆ្នាំនិង100នាក់ហើយមានមនុស្សធំម្នាក់
ដែលជាមជ្ឈមអវ័យតើគេនឹងឲ្យយួរអង្គរ1គីឡូ2គីឡូនឹងអីទេគឺថាច្បាស់ណាស់គេត្រូវតែឲ្យយួរអង្គរធំជាងនឹងច្រើនជាងនឹងហើយក្មេងដែលមានវ័យត្រឹម7ឆ្នាំហើយយួរអង្គរ1គីឡូ2គីឡូស្រែកថាលំបាកតែមិនបានដឹងអំពីផលលំបាកមនុស្សដែលមានមជ្ឈមអវ័យហើយយួរអង្គររហូតដល់30 40គីឡូតែធ្ងន់ជាងទម្ងន់អង្គរ1គីឡូ2គីឡូរបស់ខ្លួននឹងទេអញ្ចឹងគឺថារឿងទាំងអស់ហ្នឹងមនុស្សចង់មិនចប់កាលតូចចង់ធំពេលធំហើយចង់មកតូចឬក៏ថាពេលមានចង់ក្រពេលក្រចង់ប្រើជីវិតឲ្យមានឬក៏ថាយ៉ាងម៉េចគឺថាមនុស្សមានចិត្តមិននឹងទាំងមិននឹងណោប៉ុន្តែបើមានចិត្តបែបនោះហើយមិននឹងទាំងបែបនេះសួរថាជាប្រយោជន៍ទេប្រយោជន៍មិនមានទេតែអ្វីដែលយើងកប់បីលៃឲ្យសំខាន់នោះគឺថាចេះអប់រំទូមាននិងគ្រប់គ្រងនៅស្ថានភាពដោយយកចិត្តទុកដាក់ការគ្រប់គ្រងស្ថានភាពដោយយកចិត្តទុកដាក់នេះរមែងជាប្រយោជន៍ហើយរមែងជាសេចក្តីសុខហើយក៏រមែងជាសេចក្តីចម្រើនដែរព្រមមនុស្សដែលមានសេចក្តីមុតចត់និងមុតចិត្តប្រកាន់ខ្ជាប់បែបនេះរមែងធ្វើរឿងមិនខុសកាលណាបុគ្គលធ្វើរឿងមិនខុសហើយរមែងមិនសូវនឹងមានភាពសោកសៅកាលណាភាពសោកសៅមិនមានហើយចិត្តក៏ជ្រះស្រឡះល្អទ្វារនៃសុខតិក៏នឹងបើកប៉ុន្តែបើមនុស្សប្រព្រឹត្តរឿងខុសច្រើនអកុសលកម្មដែលកើតឡើងពីរឿងខុសនោះមានច្រើនបែបច្រើនយ៉ាងសេចក្តីសោកសៅសម្រោគសម្រែងក៏មានច្រើនកាលណាសេចក្តីសោកសៅសម្រោគសម្រែងមានច្រើនទោះនៃអបាយភូមិក៏បើកទ្វារសម្រាប់បុគ្គលពួកនោះដូចគ្នាអញ្ចឹងមនុស្សដែលទៅអបាយភូមិមិនមែនមនុស្សធ្វើបុណ្យច្រើនឬធ្វើបាបច្រើនអីតែម្យ៉ាងទេមនុស្សដែលទៅអបាយភូមិគឺថាជាមនុស្សដែលមានចិត្តសោកសៅច្រើនមានចិត្តសៅមកច្រើនមានមន្ទិលក្នុងចិត្តច្រើននឹងហើយជាផ្លូវដែលដំណើរទៅអបាយភូមិនោះដូចជាពលាមូលកាបានផ្សាយទានចំពោះព្រះអរិយបុគ្គលផងបានផ្សាយទានចំពោះព្រះសម្មាសម្ពុទ្ធផងប៉ុន្តែពេលស្លាប់ទៅភ្លាមនៅតែចុះនរកព្រោះអាស្រ័យអីព្រោះអាស្រ័យចិត្តសោកសៅជាកត្តាសត្វចម្រោកសម្ដែងជាកត្តាចំក្រោយហើយបុគ្គលពួកខ្លះបានធ្វើបាបកម្មដ៏ច្រើនប៉ុន្តែទៀមនឹងមរណាទៅបានទទួលការអប់រំចិត្តចិត្តមិនមានសេចក្តីសោកសៅចិត្តមិនមានសេចក្តីភ័យខ្លាចតក់ស្លុតនិងសោកស្ដាយជាមួយរឿងទាំងធ្វើដែលបានធ្វើចិត្តជ្រះស្រឡះល្អហើយក៏មានតែកើតក្នុងឋានសួគ៌ទេវលោកក៏ទៅមានអញ្ចឹងគឺថានៅគោលមកខាងដើមនេះមិនមែនចង់ឲ្យបញ្ជាក់ថាយើងមិនបាច់ធ្វើបុណ្យអីទេមិនបាច់ធ្វើបាបអីទេគ្រាន់តែធ្វើចិត្តកុំឲ្យសោកសៅទៅបានតែកម្មឋានសួគ៌មិនមែនមានន័យយ៉ាងទេចង់បញ្ជាក់ថាទង្វើដែលយើងធ្វើប្រចាំថ្ងៃនេះហើយដែលជាកត្តាជំរុញផ្លូវចិត្តរបស់យើងឲ្យសោកសៅឬរីករាយកាលណាបើយើងក្នុងជីវិតប្រចាំថ្ងៃប្រព្រឹត្តរឿងដែលត្រូវដែលជាសម្មាជីវៈដែលជាសម្មាវាយាមៈ
ឬក៏ជាសមាធិមន្តជាដើមនោះគឺថាកាលណាដែលយើងប្រព្រឹត្តត្រូវដោយកាយវាចានិងចិត្តនេះកាលណារឿងដែលជារឿងត្រឹមត្រូវនឹងមានបណ្ដាបណ្ដាមកភាពសោកសៅនឹងមិនមានកើតឡើងដោយយើងទេប៉ុន្តែបើយើងជាសំរឿងដែលជាទោសរឿងដែលជាកំហុសនោះរឿងទាំងអស់នោះវានឹងបង្កើនភាពសោកសៅសម្រាប់សរេរឲ្យដល់យើងតោងជាប់ឥតឈប់ឈរហើយផលរបស់ភាពសោកសៅមានអបាយភូមិជាប្រធានផលនៃសក្តីសោមនស្សក្នុងអារម្មណ៍ចង្លាយជាពួងប្រមែងមាននៅសកតិសួរជាប្រធានចឹងមានប្រពន្ធនឹងដែលជារួមចំណែកក្នុងធម្មកថាព្រោះថាវែងឆ្ងាយទៅក៏មេឃដូចជាមិនណល់ផលដល់អ្នកដែលអង្គុយខាងក្រៅក្រែងរងចាំយូរទៅកើតជាបញ្ហាផ្សេងផ្សេងទៅទៀតចង់កណាខ្ញុំប្រគេនប្រពន្ធនឹងពីធម្មកថានឹងជូនដល់មហាវិជ្ជាពុទ្ធបរិស័ទក្នុងវេលាឱកាសនេះប្រពន្ធនឹងឲ្យសូមលើកយកកងការមហាប្រសើរទាំងអស់ប្រគេនជូនបុគ្គលាគុណម្ចាស់ព្រមត្រីសង្ឃដំដូងទៀវអភិបាលក៏ដូចជាមេភូមិមេឃុំមេស្រុកទាំងអស់ដែលមានប្រវត្តិមានវត្តមានក្នុងវេលាឱកាសនេះមកជាពុទ្ធបរិស័ទរួមទាំងអស់សូមឲ្យបានសំប្រកបជួបប្រទះតែនឹងពុទ្ធពរទាំងឡាយបួនប្រការយុវណសុខៈពលៈបាត់ទាំងឡាយ៣ប្រការមនុស្សទេវតាប្រណិទានលោកទាំងឡាយប្រាថ្នាពរណាសម្បត្តិណានោះសូមឲ្យបានសម្រេចជាភ័យយកទៀតតរៀងទៅយ៉ាងធម្មទេសនាទេសេសាមីពេលខ្លះមកប្រសិទ្ធទេសនានៅសម្ដែងដល់ខ្ញុំកណាត់ជំនាបមានប្រមាណប៉ុណ្ណេះប្រសិនណាមកទៅចាប់តែប៉ុណ្ណេះឯងអេវ៉ាន់